PKM គ្រឿងសម្អាងពីប្រទេសកូរ៉េចាហើយក្នុងនោះគឺតកតងទៅនឹងល្ខោនខោលខ្មែរជាធំចាត្រូវសម្ដែងនៅប្រលានជលដំរីនៅទឹកដីអង្គរនៅថ្ងៃស្អែកនេះហើយចាអញ្ចឹងនៅថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2019ស្អែកនេះនឹងមានព្រឹត្តិការណ៍ដ៏មហស្ចារ្យសម្ដែងល្ខោនខោលឈុតធំពីសំណាក់សិល្បករចំនួន280នាក់ព្រឹត្តិការណ៍នេះនឹងធ្វើឡើងនៅល្ងាចវេលាម៉ោង 6:30 នាទីនៅព្រះលានចលដំរីទឹកដីអង្គរខេត្តសៀមរាបនេះបើយោងតាមការបង្ហោះរបស់យុវជនល្ខោនខោលកម្ពុជាបានឲ្យដឹងថាសូមចូលរួមទស្សនាឲ្យបានច្រើនកុះកររាត្រីថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2019ចានៅព្រះលានចលដំរីទឹកដីអង្គរខេត្តសៀមរាបសូមអរគុណក្រសួងវប្បធម៌និងវិចិត្រសិល្បៈដែលបានរៀបចំព្រឹត្តិការណ៍នេះឲ្យកើតឡើងបានជាប្រវត្តិសាស្ត្ររាត្រីនៃការចងចាំល្ខោនខោលឈុតធំ280នាក់តោះដល់ពេលដែលពួកយើងចូលរួមសេបន្តក៏ដូចជាចូលរួមទស្សនាឲ្យបានច្រើនកកផងដែរក៏ដូចជាយើងទាំងអស់គ្នាចូលរួមជ្រោមជ្រែងភាពថ្កុំថ្កើងនៃវប្បធម៌ជាតិយើងសូមរំលឹកថាព្រឹត្តិការណ៍ដ៏មហស្ចារ្យការសម្ដែងល្ខោនខោលឈុតធំ280នាក់នេះត្រូវបានធ្វើឡើងដើម្បីអបអរគម្រប់ខួប1ឆ្នាំនៃការដាក់បញ្ចូលល្ខោនខោលក្នុងបញ្ជីបេតិកភណ្ឌវប្បធម៌អរូបីនៃមនុស្សជាតិកាលពីថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2018នៅក្នុងកិច្ចប្រជុំលើកទី13នៃគណៈកម្មាធិការអន្តរជាតិរដ្ឋាភិបាលនៃរដ្ឋមូរីសហើយបញ្ជាក់ផងដែរថាព័ត៌មានទាំងស្រុងគឺប្រភពមកពីយុវជនល្ខោនខោលកម្ពុជាបាទអរលោកស្រីគឺថាល្ខោនខោលនេះគឺចាស់ពីបរិបរានមកគឺតែងតែនិយមចូលចិត្តទស្សនាហើយគឺថាសធិវីយកតាំងពីកទេលមុងបាទនៅពេលដែលឲ្យតែថាមានការសម្ដែងល្ខោនខោលអីនេះគឺថាវិច្ឆិកមុងវិច្ឆិកកទេលទៅតែហ្មងបាទចម្ងាយនឹងបើដល់10 20គីឡូអីហ្នឹងក៏ជិះរមាក់រទេះនឹងទៅទស្សនាល្ខោនខោលដែរបាទនាំទាំងកូនទាំងចៅរជិះរយៈទៅអូសប្បាយណាស់បាទអញ្ចឹងគឺល្ខោនខោលនេះត្រូវបានដាក់ចូលទៅក្នុងបញ្ជីបេតិកភណ្ឌវប្បធម៌អរូបីនៃមនុស្សជាតិនៅកាលពីឆ្នាំ2018ដែលដោយអង្គការ UNESCO ហើយនេះគឺជាខួប1ឆ្នាំរបស់ល្ខោនខោលកម្ពុជាដែលត្រូវបានដាក់ចូលក្នុងបញ្ជីបេតិកភណ្ឌដែលមានការសម្ដែងធំមែនទែនដែលឈុតធំនេះធំមិនដែលមានពីមុនមកសូធីវីគឺមានចំនួនតួអង្គដែលសម្ដែងនេះគឺ280នាក់នៅមុខព្រះលានជលដំរីទីក្រុងទេសរគឺអង្គរវត្តតែម្ដងបាទហើយផ្ទាំងទស្សនីយភាពនេះអស់លោកលោកស្រីនឹងបានឃើញទាំងអស់គ្នាគឺនៅថ្ងៃស្អែកតែម្ដងបាទសូមចូលរួមឲ្យបានច្រើនកកក្នុងការអបអរសាទរនិងគាំទ្រទៅដល់ល្ខោនខោលរបស់ប្រទេសយើងបាទហើយក្នុងនោះដែរសូមប្រិមិត្តទស្សនានៅ spot ខ្លីដែលនិយាយអំពីការរៀបរាប់អំពីអនុឆៈឈុតរបស់ល្ខោនខ្មែរយើងបន្តិចទៅចុះបាទសាសនាវប្បធម៌បេតិកភណ្ឌជាវិញ្ញាណមនុស្សជាតិកម្ពុជា
បាទអរលោកស្រីជួបគ្នានៅក្នុងកម្មវិធីសម្ដែងល្ខោនខោលថ្ងៃស្អែកនៅឯព្រះលានជួរដំរីហើយក្រុមការងាររបស់យើងដែលជាសហការីប្រចាំនៅខាងសៀមរាបក៏អាចនឹងផ្ដិតយកនូវទិដ្ឋភាពផ្សាយផ្ទាល់ជូនដល់លោកស្រីប្រិមិត្តផងដែរសុធាវីមានអ្វីជាចុងក្រោយផ្ដាំផ្ញើជូនដល់ប្រិមិត្តបាទរបស់យើងនៅក្នុងកម្មវិធីស្អែកដែលនឹងមានកិច្ចសម្ភាសន៍មួយពិសេសផងបាទចា៎អរគុណចឹងទស្សនិកជនទីមេត្រីថ្ងៃស្អែកយើងមានវត្តមានវាគ្មិនកិត្តិយសគឺលោកគ្រូកឹមចនាដែលលោកគ្រូគឺជានិពន្ធនាយកដូចជាស្ថាបនិកនៃរោងពុំម៉ាញ់បុកចានៅក្នុងកម្មវិធីស្អែកគឺអាជីវកម្មយើងនៅម៉ោង10កន្លះ11កន្លះសូមជើញទស្សនានៅក្នុងកម្មវិធីថ្ងៃស្អែកទាំងអស់គ្នាបាទអរគុណដល់លោកលស្រីប្រិមិត្តដែលចំណាយពេលក្នុងការតាមដានព័ត៌មានពេលល្ងាចរបស់ទូរទស្សន៍ធាម TV អនឡាញហើយក៏សូមគ្រប់ជូនពរលោកលស្រីជួបប្រទះតែសេចក្តីសុខសេចក្តីចម្រើននិងសុភមង្គលក្នុងក្រុមគ្រួសារហើយលោកស្រីកុំអាលទៅណានឹងបានទស្សនានៅផ្ទាំងទស្សនីយភាពនៅឈុតខ្លីមួយស្រីអំពីកំហឹងពលីកំហឹងពលីគឺដែលជាល្ខោនបុរាណរបស់ខ្មែរនៅក្នុងរឿងរាមកេរ្តិ៍បាទដែលមានរយៈពេលប្រមាណជាជាង10នាទីនៅបន្ទាប់ពីយើងបានជម្រាបលាពីអស់លោកស្រីតទៅបាទខណៈពេលនេះខ្ញុំបាទជាមួយនឹងកញ្ញាសុធាវីក៏សូមអរគុណម្ដងទៀតនិងសូមជម្រាបលាបាទជាអស់កម្លាំងណាស់ម្ចាស់បងគិតថាយើងសម្រាប់នៅទីនេះសិនចុះណាលះអូនក្រាបទូលម្ចាស់បងបើដូច្នេះទូលព្រះបង្គំសូមទៅដងទឹកដើម្បីឲ្យម្ចាស់បងសោយសិនក្រាបទូលអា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 ល្អណាស់អណុយប្អូនតែប្អូនត្រូវទៅប្រយ័ត្នខ្លួនផងណាអណុយប្អូនក្រាបទូលម្ចាស់បងអរប្រគុណក្រាបទូលអូនហេតុអ្វីបានជាទឹកនេះប្រៃដូចជាទឹកសមុទ្រយ៉ាងដូច្នេះណាលះអូនក្រាបទូលម្ចាស់បងពេលទូលព្រះបង្គំទៅដងឮសំឡេងយំហ៊ូហ៊ូ
ព្រះអង្គម្ចាស់ប្អូនមិនគិតយូរក៏ដងទឹកនោះមកតែម្ដងទៅក្រាទូលអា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 អ្នកអនុជប្អូនបើដូច្នេះប្អូនឆាប់នាំបងទៅមើលមើលណាក្រាបទូលម្ចាស់បងសូមស្ដេចយាងព្រះនរាយរាមាសានឆ្ងល់ណាស់អង្គម្ចាស់ពុំឃើញអ្វីសោះពេលក្រឡេកទៅស្រាប់តែឃើញស្វាអង្គុយយំសានសោយសោកាព្រះអង្គម្ចាស់ក៏មានរាជចម្រាស់ត្រាស់ថាអឺអ្នកបាស្ដេចស្វាយហេតុអ្វីបានមកទួញសោកាយ៉ាងនេះតើមានរឿងអ្វីទៅអង្គស្ដេចស្វាសូមមនុស្សាឯងកុំចង់ដឹងអីទួស្រដីក៏មិនអាចជួយយើងបានដែរដូច្នេះមានតែព្រះអង្គយាងទៅវិញទៅក្រាទូលទេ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 មនីស្ដេចស្វាឃើញបាមានទុកណាស់មានរឿងអ្វីនិយាយមកយើងប្រកាសនឹងអាចជួយបាបានណាមនីស្ដេចស្វាបានបានទូលព្រះបង្គំព្រមប្រាប់សិនចុះទោះបើមានត្រូវខុសសូមសន្តោសមេត្តាដល់ទូលព្រះបង្គំផងក្រាទូលអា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 ឆាប់និយាយមកចោះណាមនីស្ដេចស្វាក្រាបទូលព្រះអង្គម្ចាស់បងពាលីទូលព្រះបង្គំបានបណ្ដេញទូលព្រះបង្គំចេញពីព្រះនគរហើយក្រាបទូលដោយចោទទូលព្រះបង្គំថាចង់បាននគរនិងចង់សម្លាប់ទ្រង់ទៀតពេលដែលចេញទៅច្បាំងនឹងទួភីនៅក្នុងរូងភ្នំទូលព្រះបង្គំឃើញឈាមនោះក្រហមស្មានតែឈាមទ្រង់ទើបទូលព្រះបង្គំនាំគ្នាយកថ្មទៅបិទនៅមាត់ល្អាងទៅក្រាទូលអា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 មិនអីទេណាមនីស្ដេចស្វាសុគ្រីពយើងនឹងជួយអ្នកឯងតែអ្នកឯងត្រូវទៅចេញច្បាំងម្ដងទៀតនឹងពីលីឲ្យវាមកក្រៅយើងនឹងសម្លាប់វាតែម្ដងណាស្ដេចស្វាសុគ្រីពក្រាបទូលព្រះអង្គទូលព្រះបង្គំអរប្រគុណណាស់តែបើសម្លាប់ពីលីបានទូលព្រះបង្គំសូមថ្វាយនគរតែម្ដងក្រាបទូលអាអាអាឆាប់ទៅចោះណាបាសុគ្រីពស្វាកាលមកដល់ឃើញព្រះរាមសានខឹងណាស់អង្គម្ចាស់ក៏មានរាជតម្រាស់ត្រាស់ថាអឺណែណែណែស្ដេចនៃមនុស្សាព្រះអង្គថាជួយទូលព្រះបង្គំហេតុអ្វីដល់ពេលទូលព្រះបង្គំវាយនឹងបាពីលីបើជាមិនជួយទៅវិញហ៎ទេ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 បាសុគ្រីពហើយយើងថាជួយប្រកបជាជួយហើយតែបានអ្នកឯងមានរូបរាងប្រហាក់ប្រហែលគ្នាយ៉ាងដូច្នេះពេលថ្លែងសរទៅយើងខ្លាចច្រឡំត្រូវនឹងអ្នកឯងណាបាសុគ្រីពបាទដូច្នេះបាឆាប់ទៅម្ដងទៀតទៅហើយយករបស់នេះទៅណាបាណាអ
ពលីកាលបើឃើញសពរៀមដូច្នោះហើយព្រះអង្គដឹងថានេះជាទំនាយដែលខ្លួនបានស្បត់នឹងប្អូនសុគ្រីពហើយព្រះអង្គក៏មានរាជតម្រាស់ត្រាស់ថាអង្គអោប្អូនសំឡាញ់សូគ្រីបអើយបងត្រូវខ្សៃហើយដោយសម្បត្តិលួចបើកដន់លាប់មើយប្អូនប្រកតដោយស្បត់នឹងប្អូនអើយនៅគ្រាមុនណាពេលនិងសូមប្អូនរាំងសាប្រាននគរឲ្យបានមានក្តីសុខកុំឲ្យមានទុក្ខអើយទៅថ្ងៃមុខឲ្យបានក្តីសុខអើយតរៀងទៅអើយបាពីលីបបាចង់រស់នៅបន្តទៀតណាចូលបាបងអោនកាយធ្វើជាសណ្ឋាដល់ចំណានរបស់យើងទៅណាបាណា